សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាប់សឹកប្រចាំអធិការវត្តកំពុងក្តុលបានសម្រេចរឿងលួចមានស្នេហាជាមួយស្រីម្នាក់រហូតមានកូនស្រីអាយុ2ឆ្នាំនិងប្រើប្រាស់គ្រឿងញៀននៅយប់ថ្ងៃទី17ខែកញ្ញាឆ្នាំ2018ប្រជាពលរដ្ឋបានដាក់គ្នាតាមដានតាំងពីព្រលប់រហូតដល់ម៉ោង3ទៀបភ្លឺថ្ងៃទី18ខែកញ្ញាក៏ឃើញព្រះចៅអធិការវត្តកំពង់ក្តុលជិះម៉ូតូដឹកគ្នាជាមួយនឹងស្រីកំណានចិត្តចេញពីផ្ទះឈ្មោះមកកាន់វត្តកំពង់ក្តុលវិញស្របពេលនោះប្រជាពលរដ្ឋបាននាំគ្នាចាប់ព្រះសង្ឃមេឃសវណ្ណប្រគល់ឲ្យសមត្ថកិច្ចខណ្ឌដង្កោជុំវិញការតវ៉ាសាជាថ្មីពាក់ព័ន្ធនឹងរឿងដែលបងប្អូនប្រជាពលរដ្ឋនៅក្នុងសង្កាត់សាសំពៅខណ្ឌដង្កោឲ្យព្រះចៅអធិការវត្តកំពង់ក្តុលព្រះនាមមេឃសវណ្ណដែលលួចលាក់មានស្នេហាជាមួយស្រីម្នាក់រហូតដល់មានកូនស្រីអាយុ2ឆ្នាំត្រូវតែផ្សឹកនិងបណ្ដឹងចេញពីវត្តនៅថ្ងៃទី18ខែកញ្ញាឆ្នាំ2018នៅក្នុងវត្តស្លែងតាមការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋបានឲ្យដឹងថាព្រះចៅអធិការវត្តមេឃសវណ្ណមានស្នេហាជាមួយនឹងនារីម្នាក់អស់រយៈពេលជាច្រើនឆ្នាំមកហើយដោយរឿងនេះពុទ្ធបរិស័ទជាច្រើនបានដឹងនិងបានស្នើសុំឲ្យមានការចាប់សឹកព្រះសង្ឃអង្គនេះរហូតឈានទៅដល់ការតវ៉ាផ្អើលដល់សមត្ថកិច្ច2ទៅ3ដងមកហើយប៉ុន្តែដោយគ្មានភស្តុតាងត្រឹមត្រូវសមត្ថកិច្ចជាពិសេសខាងធម្មការខណ្ឌដង្កោមិនសម្រាប់សឹកព្រះចៅអធិការវត្តកំពង់ក្តុលមេឃសវណ្ណឡើយដោយតបទៅនឹងពុទ្ធបរិស័ទថាត្រូវតាមដាននិងចាប់ភស្តុតាងជាក់ស្ដែងឲ្យបានសិនសមត្ថកិច្ចបានឲ្យដឹងថាក្រោយពីប្រជាពលរដ្ឋតាមទាន់និងមានភស្តុតាងជាក់ស្ដែងចំពោះទង្វើប្រះចាកពីធម៌ព្រះពុទ្ធរបស់ព្រះតេជគុណមេឃសវណ្ណសមត្ថកិច្ចសម្រេចឃាត់ខ្លួនប្រគល់ឲ្យអនុគុណនិងមន្ត្រីធម្មការខណ្ឌដង្កោបន្តនីតិវិធីទៅតាមច្បាប់វិន័យរបស់ព្រះពុទ្ធសាសនាសមត្ថកិច្ចបន្តជុំវិញនឹងរឿងរ៉ាវខាងលើនេះព្រះចៅអធិការវត្តកំពង់ក្តុលមេឃសវណ្ណបានមានសង្ឃដីកាសារភាពថាព្រះអង្គពិតជាបានប្រព្រឹត្តនៅទង្វើបែបនេះមែនហើយព្រះអង្គក៏សូមទោសដល់ពុទ្ធបរិស័ទទាំងអស់ដោយព្រះអង្គសម្រេចសឹកលាចាកសិក្ខាបទពីព្រះពុទ្ធសាសនាទៅរស់នៅធម្មតាដោយពលរដ្ឋទូទៅលោករស្នីឯងជឹមស៊ីថាអធិការខណ្ឌដង្កោបានបញ្ជាក់ថាទោះបីយ៉ាងណាក៏ដោយក៏សមត្ថកិច្ចនៅតែសម្រេចឃុំខ្លួនបុគ្គលមេឃសវណ្ណនេះមកកាន់អធិការដ្ឋាននគរបាលខណ្ឌដង្កោដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីផ្ដល់ទានទោសតាមនីតិវិធីច្បាប់ក្រោយពិនិត្យឃើញថាបុគ្គលនេះពាក់ព័ន្ធនឹងបទល្មើសប្រព្រឹត្តគ្រឿងញៀន។